សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពីឆានែលបបញ្ញូបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃទឹកចិត្តបងស្រីក្រោយដឹងរឿងពូម៉ៅធ្វើបាបប្អូនស្រីខ្លួនដល់ថ្នាក់នេះអ្នកស្រីត្រីសុផានិតឈឺចាប់ជំនួសសួរត្រង់ៗថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងទឹកចិត្តបង
ទោះបីជាលោកស្រីត្រីដាណាដែលជាប្អូនស្រីបង្កើតរបស់គាត់ជានិច ជាស្ដែងក្រោយពេលបានឃើញលោកស្រីត្រីដាណាឡាយតបជាមួយនឹងពូម៉ៅនិងទំលាយរឿងរ៉ាវឈឺចាប់ជាច្រើនកាលពីថ្ងៃទី21 ខែធ្នូឆ្នាំ2021នោះអ្នកស្រីបានបង្ហោះសាររៀបរាប់យ៉ាងក្តុកក្តួលថាជីវិតគ្រួសារតែងតែជួបបញ្ហាចង្គៀងអ្នកណាផ្លឹបផ្ទះអ្នកនោះបើទោះបីជាបងស្រីគ្មានសមត្ថភាពជួយអ្វីប្អូនបានតែបងសុំឈរផ្ដល់កម្លាំងចិត្តប្អូនពីចម្ងាយស៊ូស៊ូប្អូនស្រីរឿងកន្លង មកធ្វើឲ្យបងស្រីមានវិបត្តិសារីឈាមខាប់ជាងទឹកតែអ្វីដែលហួសវាជាមេរៀនសង្ឃឹមថាថ្ងៃណាមួយពួកយើងនឹងក្រោយមកដោយសារមិនអស់ចិត្តដល់ព្រឹកថ្ងៃទី28 ខែធ្នូឆ្នាំ2021លោកស្រីត្រីសុផានិតបានបង្ហោះសាររៀបរាប់ទាំងទឹកភ្នែកទៀតថាជីវិតដែលជាកូនកំព្រាពេលពិបាកចិត្តគ្មានម្ដាយឪពុកនោះក្បែរមិនបានឱបម្ដាយយំដើម្បីឲ្យធូរចិត្តបងស្រីដឹងច្បាស់ ព្រោះពេលបងស្រីពិបាកចិត្តមិនដឹងនិយាយបញ្ចេញអារម្មណ៍និងយំប្រាប់អ្នកណាអារម្មណ៍មួយនេះវាពិតជាពិបាកខ្លាំងណាស់តាំងពីម្សិលមិញមកដល់ឡើងពេលនេះបងដេកមិនលក់គិតដល់ប្អូនគ្រាន់តែចង់ប្រាប់ប្អូនស្រីថាប្អូននៅមានបងម្នាក់នេះណាដែលស្រឡាញ់ប្អូនប្អូនលោកមកដល់ថ្ងៃទី 28 ខែធ្នូឆ្នាំ2021លោកស្រីត្រីដាណាបានបង្ហាញនៅស្លាកស្នាមរបួសដែលពុំមកធ្វើបាបខ្លួនកន្លងមក ហើយរៀបរាប់ថាស្លាកស្នាមមិនអាចបំភ្លេចបានក្នុងឆាកជីវិតមួយនេះស្លាកស្នាមដែលពូម៉ៅគាត់វាយធ្វើបាបហើយជាអ្វីដែលមិនធ្លាប់ទំលាយពីមុនមកក៏គិតពីកិត្តិយសគិតពីកូនហើយក៏ខ្មាស់គេនៅមានរឿងជាច្រើនទៀតដែលមិនអាចនិយាយអស់ហើយក៏មិនគួរនិយាយក្នុងនាមជាមនុស្សស្រីនឹកឃើញពេលណាទឹកភ្នែកហូរស្រស្រាក់ពេលនោះព្យាយាមធ្វើជារឿងមុំ ព្យាយាមធ្វើជាមនុស្សម្នាក់អស់ចាលាក់បាំងភាពឈឺចាប់រាប់ឆ្នាំតែពេលនេះខ្ញុំឈប់ទ្រាំទៀតហើយខ្ញុំធ្លាប់ផ្ដល់ឱកាសឲ្យគាត់ច្រើនដងហើយក៏គិតវិកិត្តិយសខ្លួនជាស្រីជាម្ដាយតែអ្វីដែលទទួលបានគឺការឈឺចាប់រាប់មិនអស់ម្ដងហើយម្ដងទៀតលើពេលនេះក៏សូមជាប់ដោយសន្តិវិធីនិងសន្តិភាពរស់រៀងរៀងខ្លួនតែគាត់នៅតែបំពេញ បងប្អូននិងម្ដាយគាត់នៅតែចាត់ប្រកាន់ខ្ញុំបង្ខូចឈ្មោះខ្ញុំទម្លាក់កំហុសលើខ្ញុំស្លាកស្នាមលើរាងកាយវាមិនស្មើនឹងការឈឺចាប់ក្នុងចិត្តហើយប្រឹងទ្រាំទេខ្ញុំអាណិតពុកម៉ែខ្ញុំដែលមិនអាចការពារកូនឯងបានឲ្យគេធ្វើបាបបែបនេះដោយគេធ្វើឲ្យរាងកាយពួកគាត់កូនពួកគាត់មានស្លាកស្នាមខ្ញុំខុសអីខ្ញុំប្រឹងគ្រប់យ៉ាងគ្មានពេលសម្រាកគឺដើម្បីតែគ្រួសារនិងកូនកូន ចង់ក្រោយទទួលបានការតបស្នងបែបនេះខ្ញុំធ្លាប់ប្រាប់គាត់ហើយបើគាត់មិនបើគាត់ព្រមដោះលែងខ្ញុំដោយសន្តិវិធីហើយនឹងរស់នៅមានក្តីសុខរៀងខ្លួនតែគ្រួសារបងប្អូននិងម្ដាយគាត់មិនព្រមទេនៅតែតាមបង្ខូចឈ្មោះខ្ញុំដដែលខ្ញុំសុំចុះយើងជាប់គ្នាត្រឹមនឹងឈប់រស់រឿងគ្នាទៀតអាណិតកូនសូមមនុស្សប្រុសគ្រប់រូបនឹកឃើញពេលស្រឡាញ់ថ្នាក់ថ្នមប្រពន្ធដំបងផង មិនបានច្រើនសុំតែ50%ពេលជួបដំបងក៏បានយល់ពីអារម្មណ៍មនុស្សស្រីផ្ដល់ក្តីអាណិតឲ្យគ្នាខ្លះផងពេលឃើញប្អូនស្រីរបស់ខ្លួនបង្ហាញរូបថតបែបនេះលោកស្រីត្រីសុផានិតឈឺចាប់ចំនួនក៏បានរៀបរាប់លាតត្រដាងពីដួងចិត្តថាបងស្រីឈឺចាប់ណាស់បារម្ភរហូតមកព្រោះខ្លាចគេធ្វើបាបប្អូនឃើញស្រឡាញ់គ្នាមានសុភមង្គលបងស្រីសប្បាយចិត្តណាស់ព្រោះគិតថាប្អូនស្រីបានសុខ បងស្រីខុសមួយតែព្រួយពីប្អូនរយពាន់ដងប្អូនស្រីខ្ញុំខុសអីវាធ្វើបាបគាត់យ៉ាងនេះ
ចាស់នេះគឺជាពាក្យពេចន៍ចេញពីដួងចិត្តរបស់បងស្រីត្រីសុផានិតដែលឃើញប្អូនស្រីរបស់ខ្លួនមានរបួសនឹងស្លាកស្នាមលើខ្លួនដោយបង្ហាញនៅភាពឈឺចាប់បែបនេះពីអ្នកបងប្អូនរស់នៅដោយគ្មានម្ដាយឪពុកត្រូវប្តីមិនឲ្យតម្លៃនិងខិតខំខ្លាំងយ៉ាងនេះហើយនៅតែមានចាស្វាមីនិងគ្រួសារខាងស្វាមីធ្វើបាបប្អូនស្រីទៀតលោកស្រីត្រីសុផានិតឈឺចាប់ខ្លាំងណាស់មិនត្រឹមតែប៉ុណ្ណោះលោកស្រីបានបង្ហាញពីទឹកចិត្តបងស្
រំពីប្អូនស្រីមានរាប់ពាន់ដងសម្រាប់ប្អូនស្រីចាសង្ឃឹមថាហួសផុតពីរឿងនេះហើយលោកស្រីទ្រីសុផានិតនិងលោកស្រីទីរណាគាត់នឹងអាចផ្សះផ្សាចំណងបងប្អូនបានសុខជាមួយគ្នានិងជានាគ្នាវិញផងនេះគឺជាការជូនពរពីខាងបណ្ដាអ្នកគាំទ្រក៏ពីអ្នកស្រឡាញ់អណិតនិងចូលចិត្តលោកស្រីទ្រីដានានិងលោកស្រីទីសុផានិតចាអត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា